បាននេះសូមជូនទស្សនភាពពីព្រឹកព្រលឹមនៃស្ពានព្រែកប្រាចាក់រ៉េបាទព្រែកប្រាចាក់រ៉េដែលខ្ញុំមកហាត់ប្រាណហើយខ្ញុំថតជូនបងប្អូនមើលនៅត្រើយខាងកើតបាទនេះត្រើយខាងកើតនៃស្ពានព្រែកប្រាចាក់រ៉េក្រោមបាទអញ្ចឹងមកត្រើយខាងកើតនេះគេមាននេះបាទរងមូលចាបាទរងមូលណាបាទរងមូលធំដែរដែលផ្លូវនេះអាចជិះគ្នាបានបាទមូលធំហើយផ្លូវអាចជិះគ្នាបានប្រហែលជាមើលទៅគេហៅថាបាន3ឡានណាបាទបាន3-4ឡានណាបាទធំអញ្ចឹងនេះជាទស្សនវិជ្ជារួមនៃត្រើយខាងកើតនៃស្ពានព្រែកប្រាចាក់រ៉េក្រោមបាទថតនៅថ្ងៃទី12 ខែមីនា ឆ្នាំ 2026 បាទខែ12ថ្ងៃទី12 ខែមីនា ឆ្នាំ 2026 បាទនៅខាងនេះនៅខាងជើងវត្តព្រែកប្រានេះបាទហើយនេះយើងឆ្លោះពីនេះទៅឃើញព្រែកប្រានេះឃើញខាងនោះខាងវិហារអ៊ីស្លាមខាងពេញហួតហើយនេះបាទទៅពេញហួតនេះបាទនៅលបងគេវែងណាដល់ណាដល់ណីនោះបាទដល់ណាដល់ណីនោះមើលទៅឆ្ងាយណាបាទធំមកដីពេញហួតបាទមកដល់នេះដូចជាទឹកស្ទឹងទឹកបឹងទឹកអីហ្នឹងបាទតែឥឡូវដូចជាចាក់ខ្សាច់ហើយពីព្រោះហ្នឹងគឺទុកចោលអត់ប្រើប្រាស់យូរបែបដីរដ្ឋណាឬក៏ដីឯកជនយ៉ាងណាមិនដឹងដែរតែឥឡូវអភិវឌ្ឍហើយបាទមានការអភិវឌ្ឍហើយមានការអភិវឌ្ឍដូច្នេះមានការអភិវឌ្ឍទៅដីកន្លែងហ្នឹងវាអត់តនេទេគឺអាចនឹងមានផ្សារមានផ្ទះសម្បែងណាមានតំបន់អាជីវកម្មមានកន្លែងលក់ហូបចុកបាទណាការអភិវឌ្ឍអត់អភិវឌ្ឍទេគឺនៅស្ញាញ់ហ្នឹងបាទដូចកន្លែងនេះអីនេះបាទនេះអាចស្ទូចត្រីបាទមើលទៅបាទអញ្ចឹងមានការអភិវឌ្ឍយើងលុបវាទៅហើយយើងធ្វើប្រព័ន្ធបន្លាយអីឲ្យស្អាតទៅដល់ហូរទៅតម្លាក់ទៅណាអីចឹងណាបាទអញ្ចឹងដីនៅនេះវាលធំដែរបាទនៅខាងនោះពេញហួតហើយខាងនេះគឺបាទរង្វង់មូលត្រើយខាងកើតនៃស្ពានព្រែកប្រាបាទនោះគេដាក់ហាត់ប្រាណដែរបាទខ្ញុំជិះកង់ហាត់ប្រាណបាទអត់សូវបានហាត់លើប្រាណយើងហាត់ប្រាណណាហើយបាទនេះគឺវីដេអូត្រើយវឌ្ឍនភាពនៃស្ពានព្រែកប្រាបាទវីដេអូត្រើយខាងកើតហើយជាមួយខ្ញុំមានពេលខ្ញុំទៅត្រើយខាងលិចបាទពី EON 3មកវិញឲ្យជូនបងប្អូនមើលណាបាទដល់ពេលហើយទៅខាងនេះប្លែកប៉ុណ្ណាដល់ពេលមួយឆ្នាំទៀតរួចរាល់ម្ដុំនេះគឺអត់អញ្ចឹងទៀតទេគឺស្អាតភ្លឹងតែម្ដងបាទឥឡូវវានៅដីនៅអីចឹងណាអនុស្សាវរីយ៍ខែ3ថ្ងៃ12 2021អនុស្សាវរីយ៍លើខែ3ថ្ងៃ12ឆ្នាំ2027ដល់វាយ៉ាងណាបាទហ្នឹងហើយសូមជូនវីដេអូប៉ុណ្ណឹងឯងបាទសូមគោរពអរគុណនៅការទស្សនានិងការយកចិត្តទុកដាក់ហើយនឹងតាមដានការអភិវឌ្ឍនៃស្រុកខ្មែរយើងបាទសូមអរគុណ